ជំរាបសួរពុកម៉ែបងប្អូនចាថ្ងៃនេះគឺខ្ញុំធ្វើទឹកគ្រឿងបុកបែបថៃបងប្អូនគេហៅបុកទឹកគ្រឿងថៃណាបងប្អូនចាជាដំបូងគឺយើងធ្វើការលីងខ្ទឹមក្រហមជាមួយខ្ទឹមសជាមួយនឹងម្ទេសហើយខ្ញុំលាយជាមួយនឹងត្រប់ស្រួយបន្តិចដោយសារយើងអត់មានត្រប់ពុតលំញងណាយើងធ្វើការលីងទាំងអស់បងប្អូនទាំងម្ទេសទាំងអីអញ្ចឹងបន្ទាប់ពីខ្ញុំលីងហើយខ្ញុំទុកឲ្យវាត្រជាក់បន្តិចចាខ្ញុំទៅធ្វើការចៀនត្រីកំម៉ុងបងប្អូនគឺយើងប្រើត្រីកំម៉ុងបងប្អូនបានឆ្ងាញ់ជាមួយនឹងទឹកគ្រឿងថៃហ្នឹងគឺយើងប្រើត្រីកំម៉ុងចាហើយបន្ទាប់មកគឺយើងចៀនត្រីរួចយើងស្រង់ឲ្យវាបាត់ខ្លាញ់ហើយយើងចាប់ផ្ដើមធ្វើការបុកជាមួយនឹងមើមខ្ទឹមម្ទេសចាដែលយើងបានលីងគ្រឿងដែលយើងបានលីងមិញបន្ទាប់មកយើងបេះត្រីរួចហើយក៏យើងយកទៅដាក់បុកជាមួយនឹងគ្រឿងម្ទេសឆ្អើរម្ទេសដែលយើងបានលីងមិញហ្នឹងបងប្អូនមើមខ្ទឹមម្ទេសដែលយើងបានលីងមិញហ្នឹងចាអញ្ចឹងបងប្អូនបុកឲ្យម៉ត់ឲ្យបាយឃើញសាច់ត្រីតែមួយបែបនេះហើយចាយើងដួសវាដាក់មួយអន្លើសិនបន្ទាប់មកយើងក៏ធ្វើការច្របាច់ក្រូចឆ្មាបងប្អូនចាយើងប្រើក្រូចឆ្មាខ្ញុំប្រើក្រូចឆ្មា3-4ចំណិតទៅចាស្ករសប៊ីចេងជាមួយនឹងបន្ថែមជាមួយនឹងទឹកប្រហុកបន្តិចបងប្អូនចាហើយក៏លួចជាមួយនឹងទឹកត្រីបន្តិចដែរបន្ទាប់មកខ្ញុំចាក់ទឹកក្តៅចូលចាហើយធ្វើកូរវាឲ្យសព្វបន្ទាប់មកក៏ខ្ញុំដាក់ជាមួយនឹងចាខ្ញុំដាក់ជាមួយនឹងសណ្តែកដីហើយក៏រោយជាមួយនឹងលក្ខខ្ទឹមបងប្អូនបន្ទាប់មកក៏ទៅធ្វើការលាងបន្លែត្រកួនចាជាមួយនឹងជាមួយស្ពៃកញ្ញាញ់បន្លែផ្សេងៗជាណាជាអីហើយបងប្អូនមានស្ពៃក្តោបមានតសក់ស្រូវចាហើយក៏ដាក់ដាំទឹកដើម្បីធ្វើការស្រុះភាកច្រើនបន្លែយើងគឺត្រូវតែស្រុះទាំងអស់បងប្អូនចាអញ្ចឹងខ្ញុំស្រុះត្រប់ស្រុះត្រកួនអញ្ចឹងទៅចាត្រកួនឆ្អិនមុនខ្ញុំក៏ធ្វើការលើកត្រកួនទុកជាមុនសិនបន្ទាប់មកនៅត្រប់ជាមួយនឹងផ្កាខាត់ណាជាមួយនឹងស្ពៃក្តោបបងប្អូនយើងត្រូវស្រុះឲ្យឆ្អិនតិចដោយសារបន្លែហ្នឹងវាសបូរជាតិគីមីហើយត្រប់យើងវាខរឆ្អិនចាបន្ទាប់មកស្ពៃក្តោបយើងស្រុះហើយក៏យើងស្រង់វាដាក់រៀបចំនៅលើថាសទៅចាហើយចានេះគឺជាបន្លែរបស់យើងបងប្អូនចាមើលទៅស្រស់ឆើតឆាយណាស់ចានេះគឺជាសុភ័ណភាពនៃទឹកគ្រឿងរបស់យើងខ្ញុំអត់ហ៊ានដាក់ម្ទេសច្រើនប្រមាណនេះបងប្អូនឯសាកូនខ្ញុំមានកូនតូចតូចក៏អត់សូវចេះញ៉ាំណាចាឥឡូវនេះខ្ញុំមកញ៉ាំឲ្យបងប្អូនមើលចាទឹកគ្រឿងថៃលក់ភាគច្រើនគឺស្រស់ទាំងអស់ឆ្ងាញ់ណាស់បងប្អូននេះណែស្បៃផ្កាខាត់ណាបងប្អូនដាក់ជាមួយទឹកគ្រឿងត្រូវក្នុងណាបងប្អូនញ៉ាំទៅដូចខ្ទិះពេញមាត់ហ្មងណែបងប្អូនឯងចុកណែនណែនមាត់ចឹងហ្មងបងប្អូនចុកណែនណែនមាត់ចឹងហ្មងចាហើយឆ្ងាញ់មែនទែនដាក់បាយកណែនណែនមាត់ហើយនេះស្ពៃកញ្ញាញ់បងប្អូនណែអូយបងប្អូនមើលតាមពិតបើសិនជាខ្ញុំវិញខ្ញុំត្រូវដាក់អមតេឲ្យក្រហមជាងនឹងទៀតបងប្អូនហើយប៉ុន្តែដោយសារខ្ញុំមានកូនតូចហ៎ចាហើយតាគួនស្រស់យើងគឺមូឲ្យម្ដាយផាដាក់ញុកយកតែម្ដងបងប្អូនចាំមើលណាឆ្ងាញ់ណាស់ហើយត្រប់ស្រួយក្រឹបបងប្អូនណាខ្ញុំដាក់2-3គ្រាប់មកស្រួយឆ្ងាញ់ណាស់បងប្អូនក្រឹបផោះក្រឹបផោះហ្មងបងប្អូនចានេះជាណាបងប្អូននិយាយទៅត្រូវគ្រប់មុខជាមួយនឹងទឹកគ្រឿងថៃនេះហើយតសក់ស្រូវគឺស្រួយខ្ញោកនៅពេលដែលយើងដាក់ខ្លះសេតកោចាហើយមកឈុតចុងក្រោយនេះគឺមានស្ពៃក្តោបស្រស់មានអីដាក់លីមានប្រមាណមុខដាក់ញុកឯងចូលទាំងអស់ខ្ញុំនឹកស្មានតែមាត់ខ្ញុំធំដល់ថ្នាក់នឹងដែរចានេះថែមជាមួយធ្វាប់ស្រួយមួយទៀតក្រោកបងប្អូនណែណាចាមកទេត្រប់ស្រួយរបស់យើងយកទៅស្រស់ឆ្ងាញ់តាមបែបម្យ៉ាងផ្លែកមាត់ទៀតបងប្អូន